สวัสดีเนี่ยต่างคนนี้ทั้งไงนั่งชมนั่งในเย่บ่อสายแต่การเรื่องมวยได้มีจำนวนจึงท้ามาธีดาได้เรื่องมวยนั่งเวียบานในเย่อมปีขมิ้งใส่ดอกโต้แม่เนี่ยได้มีชมท่ามาธีดาได้เกตระบานการมอกในขนมครัวซามวยได้เรื่องอังกอนใส่นั่งมองนะได้นั่งไงนุ่มนาใส่เรื่องเกือบปุ่นจิลออมเบอร์คลังเป็นแตนแอดมินเจจะท่าบอกปนน้องเรียบก่อนที่โจจะได้จังหายกับมอยขาดไปเป็นช่างไงเทียดยังโจแต่การใส่เรื่องบางสังเขปแตงออกนี้I chase my dreams. Idol, I confident.ยืนรวมแต่คนแต่คณีขาดมองนักมีอารมณ์ทัศออบคณีบารายหายกับบานตายแต่ตกโกนหนึ่งเจ้าตั้งปีโตจังงั้นนะไปคลาตกคณีเจ้าขนมลานตกคณีเจ้าในขนมพเตะหรือก็เอาคณีย้ำไอแต่ไอเนี่ยอัดประจกอัดไอคณีดูเต็มยืนรวมแต่คืออัดสลายมองเอ้ยนั่งไอคนแต่โกนนั่งโตแต่เงียบเงียบนั่งเกบานตกโกนหนึ่งเจ้าเลยคือปกบอกเกมิ้นชโมทาฮารีบานแต่ทัวการเงียจีจีงลานบอกเกนึงเต้หายจำได้มาได้แต่มิ้นชโมทาซินเนียนั่งกับบานแต่เล่ยละใบเล่ยไอบอกเกต้หายบองโปรไมเคิลนั่งกับบานแต่เรียนจังหายตกโกคนโตจะมวยนั่งในขนมเตะแต่เองคนไทยยังน่ากันได้อาพีคนได้กันได้แต่ปกมาได้บางเกมบางตลอดเกมนั่งกับบางทบอยเกมใครจะจีมันดูเรื่องมอมมันเนี่ยแต่ท่าเนื้อไปได้เกียร์อยู่ปีชั้นนำนั่งเกียร์อายมือไทยครูนายบ้านไอ้เจ๊แตงครูนบ้านมาสะอาดกระดูจีเจ๊สัดส่อเจ๊ไอ้ยังงั้นนะให้แทนแตงอายเฟอร์มาหอบครูนายบ้านเตี้ยเจ๊จีนปวงเตี้ยเจ๊จีนนมจีนไอ้ยำครูนายบ้านมาแอบมองให้ชีวิตบางเกมนั่งกับบ้านเหมือนต่อแบบนั่งเราดอกไปเกมมีอายุบุญชั้นนำก็เกียร์จับพดามเจ๊อานาซอแตงอ๋อนะขนมเตะบอเกนั่งนะอ๋อแต่เมียนตุสนาบดายไอ้ดาปุ่มได้บอเกตกเช้านั่งขี่โยกแต่อ่านอ๋ออ่านหนังอ๋อมองให้ไปต่อไปอ่านเอาให้เคกับมันแต่สมปุ่มบอเกดำใบเต็งสิพะไอ้เคอ่านบนแต่ปุ่มนั่งอ๋อควอลอ๋อไอปีโกนุเต้กับมันปรับโกนท่าใบอ่านสิพะใบไอนุเต้อ๋อมือตัวตัวไอมือไอวิงเตอร์ให้โกนั่งกับมันนั่งคุยจมูกปุ่มแตงอารมณ์ทิงตรอนพวกไอเกียโจจัดมือตัวตัวนุเต้เอาไว้เด็กเกียโจจัดคือโจจัดอ่านสิพะหนึ่งเองให้นั่งไงในขนมทีดาบานแต่ยกสิเพื่อมือตีตังอปีบรรณาลัยมุ้ยหายไปต่อปีเราเคยตีตังนั่งหายกี่กับบานดาโจแต่ขนมบรรณาลัยนั่งหายกับบานแต่สมบ่อนนาเรียเอาไอ้ปรับเกย์ปีตีตังสิเพื่อโกนขมิ้งหายก็บ่อนนาเรียบานปรับเกย์โจแต่อันเต๋อหายกี่กับบานแต่โจอันนั่งยืนรวมเต้อันรอทั้งไงอันรอโฮตต่อแต่อ๋อสิเพื่อโกนขมิ้งนั่งอะไรนั่งไปต่อมาติดก็อันสิเพื่อขมิ้งยมโตมาดองให้โจลางโจลางเต้อลูกเจบ่อนนาเรียนั่งกอดก็โจจัดมาทีดาเมนเต้ได้เคยกี่โจจัดอันสิเพื่อจังนะจังหายกับบานเอาไอ้กัดสมาจบอลนาไลนั่งตะเกยมุ้ยดำใบไอเกียไอขจิสิเพอร์ตะเตะบ้านจังไฮจะไปทางไหนนั่งมอกก็มาทีดาบานขจิสิเพอร์ปีลุกเจียเยตะขนมเตะบุกเกียอย่างชราชราอันยกตะอันจังนะไฮนั่งไออันอันเราดอแต่เปกี้อายุประมุ่ยชนะไหมก็ปกบุกเกียนั่งคืนโกนอันสิเพอร์นั่งก็มารอเรื่องโกนถ้าจังไฮอันสิเพอร์ให้มวยบินเตี้ยก็ทากโกนนั่งอายุบุญชนะมออันสิเพอร์อันไอเชิญจังมาเจ้าหน้าก็โกนนั่งใหญ่ทากเกียอายุประมุ่ยชนะกะละให้ดอไปได้เธอบุญเกียตะสลายบรรดาปกนั่งก็บานต่อว่าจะมวยโกนท่าโกนนั่งเติมแต่อายุบุญนำนูเต้จังบายเติร์ตต่อว่าจองเติร์สละไอ้นูเต้เอาไอ้เกาะบ้านเยอะเกานั่งเติร์ชูบจมูกนั่งมาได้มาได้นั่งก็ต่อว่าท่าเกานั่งอายุเติมแผ่นชั้นนูเต้บายโจสละนูเต้หนึ่งแต่หนึ่งบนต่อเติร์ตไอ้เกานั่งก็ต่อว่าจมูกนั่งพวกมาได้เหมือนบ้านนูได้เกาะบ้านเติร์อันสะเพอร์สมรอตะคนไหนเนื้อเลือดสันหลักสะเพอร์เตียงอารมณ์ชื่อจับในกลายหนึ่งเติร์เฮ้ยในขนมเปย์มวยนั่งปกระบอกเกย์เกาะบ้านเติร์เธอกาบ้านลอยเชิญจังเฮ้ยเกย์เกาะบ้านเยอะตัวอะไรแต่อ่อนนั่งหมอกอันเอาไอ้ไมเคิลบองโปรระบอกมาทีดานั่งเอาเกย์ช่วยบอกเลยนะเฮ้ยควอนแต่ยัยจับนั่งขอมาทีดาบานบกดอกเลยเคยทานจะนั่งมันบาร์ดอยเฮ้ยปกเคยโกนใส่ฉลาดจังก่อนเหมือนเป็นจนุได้ก่อนบานแต่ยัยท่าก่อนหมดเธอฉลาดก่อนหมดเธอไอ้จังนะเดี๋ยวยืมรวมได้ควอนแต่คนนี้ฉลาดก่อนบานได้คือหามฉลาดทีเดียวนะแต่กูไอ้โตจัดพลังเหมือนเดิมสำหรับมาทีดาไอ้จังให้มาทีดาก่อนมีนจัดจองสองเสือปกจองเธอเบาปกจังนะจังให้ก่อนในขนมปรักมุ้ยที่ก่อนบานบนลอมเยอะขนาดมันยางแต่ดักในขนมเปรย์หยิบสอปกบอกเก๋เออปกนั้งออดมันดังไอ้นุเทนเอาไปแดดเหยียบปีใดนั้งที่กับมันเยอะขนาดนั้งบอกเรียบดุยโรดองเต้สับแต่กับมันถวายสอดบอกว่านั้งเจงปอสเลยปอไฮไลท์ไอ้นั้งกับไลน์กำลังเมนเทนไอ้มาธิดานั้งกับมันลุยสาวปกเต้บนแต่ปกนั้งก่อนนั้งไอ้ยกมุมแปะดังใบกาเปียสำหรับสอดบอกว่านะไอ้เป็นตัวมาติดกับมันบวกคนชายบอกว่าแต่ลุยไอ้วันลุยเครื่องลานลุยไอ้เกย์จะตัดหนองล้านดังใบเยอะแต่ลุยเยอะแต่ซ้อมเครื่องลานบอกว่ามาต่อที่เต้ปัตย์นั้งทงปีนั้งได้ก็มีโปลิสปีเนี้ยก็ปงแต่ตามด้านอัมปีกะรณีเดอร์บอโลกฮารีนั้งได้
ើយប៉ុន្តែ Harry នឹងមិនបានដឹងខ្លួននោះទេក៏បាននាំកូនកូនរបស់គាត់ចូលទៅក្នុងការ៉ាសរបស់គាត់ដើម្បីបង្រៀនកូនអំពីស្នៀតនៅក្នុងការបន្លំលួចគ្រឿងឡានក៏ដូចជាផ្សំឡានដែលចាស់ចាស់យកទៅលក់ឲ្យបានថ្លៃអីចឹងណាម៉ាធីតាឃើញចឹងក៏បានតវ៉ាជាមួយនៅពុកថាឪពុកមិនសមធ្វើរឿងអាក្រក់រឿងអីចឹងនោះទេប៉ុន្តែឪពុកមិនបានខ្វល់ពីគេនោះទេគឺអ្វីដែលគាត់ខ្វល់គឺបានលុយតែប៉ុណ្្នឹងនឹងឯងហើយនៅក្នុងពេលនឹងដែរក៏ម៉ាធីតាបានឆ្លៀតលួចដាក់កៅទៅលើមួករបស់ឪពុកគេហើយឪពុកនឹងក៏បានយកមួកមកពាក់ទាំងមិនដឹងខ្លួននោះទេក៏ស្របពេលនឹងដែរប្រពន្ធរបស់គាត់បានមកដល់កន្លែងហ្នឹងហើយក៏បានស្រែកប្រកាសទៅកាន់ប្តីទាំងគ្រួសាររបស់គាត់ហ្នឹងថាគាត់បានឈ្នះរង្វាន់ធំអីចឹងណាចឹងហើយក៏បានប្រពោះប្តីរបស់គាត់ទៅញ៉ាំអីជប់លៀងជុំគ្នាម្ដងអញ្ចឹងអ្នកទាំងអស់គ្នាក៏បានឡើងតឡានហើយក៏បានទៅញ៉ាំអីនៅក្នុងហាងមួយទៅប៉ុន្តែនៅកន្លែងហ្នឹងគេអត់ឲ្យពាក់មួកនោះទេក៏ប្រពន្ធបានទៅដោះមួកនឹងពីប្តីប៉ុន្តែដោះមួកនឹងអត់រួចនោះទេដោយសារតែម៉ាល់ធីដាបានលួចដាក់កៅនៅមួកហ្នឹងហើយចឹងហើយក៏បានធ្វើឲ្យមួកនឹងជាប់ក្បាលហើយប្រពន្ធនឹងនៅតែព្យាយាមដកអាមួកនឹងទៀតក៏ធ្វើឲ្យប្តីនឹងបានបកាច់បាស់ដៃបាស់ជើងនៅវិញហ្នឹងហើយដែលធ្វើឲ្យមានបញ្ហានៅកន្លែងហ្នឹងទៅចឹងហើយក៏បានរត់ចេញពីកន្លែងហ្នឹងទៅញ៉ាំអីនៅផ្ទះហើយក៏បានបើកទូទស្សន៍មើលទៀតទៅហើយនៅក្នុងខណៈពេលដែលគ្រប់គ្នាមើលទូរទស្សន៍ហ្នឹងក៏ម៉ាល់ធីដាមិនបានមើលនោះទេគេបែរជាអានសភៅណានោះឆ្កយអញ្ចឹងឪពុកឃើញកូនខុសពីគេហ្នឹងក៏បានទៅបិទភ្លើងកូនក៏ដូចជាទៅហែកភៅនឹងចោលទៀតហើយបន្តមកទៀតគាត់ក៏បានទៅចាប់ក្បាលម៉ាល់ធីដាហើយក៏បានឲ្យម៉ាល់ធីដាចូលរួមមើលទូទស្សន៍ហ្នឹងជាមួយគាត់ទៅហើយម៉ាល់ធីដាហ្នឹងក៏សម្លឹងទៅមើលអេក្រង់ទូរទស្សន៍ហ្នឹងទាំងកំហឹងមើលរហូតទាល់តែទូរទស្សន៍ហ្នឹងផ្ទុះឌុងហ្នឹងហើយប៉ុន្តែគេមិនទាន់ចាប់អារម្មណ៍ថាគេមានធម៌ពលអាចបញ្ជាទូរទស្សន៍បានអីចឹងណាចឹងហើយក៏បានហ្នឹងឯងចាក់ចេញពីកន្លែងហ្នឹងបាត់ទៅហើយស្អីឡើងក៏បានមកដល់ក៏លោក Harry ហ្នឹងបានលក់ឡានទៅឲ្យនារីម្នាក់ដែលស្ដាប់សម្ដែងរបស់គាត់ទៅដូចជាមនុស្សដែលស្អប់កូនក្មេងអីចឹងណាហើយសំខាន់គាត់មានសាលាមួយទៀតហើយនៅពេលដែលលោក Harry លក់ឡានឲ្យគាត់ហើយក៏នឹកឃើញចង់យកកូនរបស់គាត់ទៅដាក់នៅក្នុងមនុស្សស្រីដែលស្អប់កូនក្មេងចឹងណាចឹងហើយក៏បានយកកូនហ្នឹងទៅដាក់រៀននៅកន្លែងហ្នឹងទៅហើយនៅពេលដែលចូលរៀនថ្ងៃដំបូងហ្នឹងក៏ម៉ាធីតាគេមានអារម្មណ៍សប្បាយចិត្តណាគេថាគេបានចូលទៅរៀនហើយគេសប្បាយចិត្តខ្លាំងណាប៉ុន្តែនៅពេលដែលចូលទៅដល់ក្នុងសាលាហ្នឹងក៏ឃើញថាសាលាហ្នឹងកញ្ចាស់តែម្ដងហើយបើសិនជាមើលទៅកាន់អ្នកគ្រូនាយកដែលបានចេញមកហ្នឹងគឺក្នុងកាចខ្លាំងហ្មងចេញមកដល់សម្លុតក្មេងៗធ្វើឲ្យក្មេងៗបាក់ស្បាតគ្រប់គ្នាអស់ហើយចឹងហើយក៏ម៉ាល់ធីដាហ្នឹងបានរត់ទៅពួនទៅក៏បានទៅជួបជាមួយនឹងក្មេងស្រីម្នាក់ទៀតដែលមានឈ្មោះថា Lavender ជារួមជាមួយនឹងក្មេងប្រុសម្នាក់ទៀតដែលមានឈ្មោះថា Hortense ដែលចាប់ពីពេលហ្នឹងមកពួកគេបានរួមអានគ្នាទៅណាហើយ Hortense ហ្នឹងក៏បាននិយាយអំពីប្រវត្តិដែលអ្នកគ្រូនាយកានឹងធ្វើទរណកម្មទៅកាន់ក្មេងណាដែលញ៉ៃៗគាត់ចាប់បោះតាមពួកចាប់អីចឹងសាហាវខ្លាំងមែនតើហើយនៅពេលដែលគេកំពុងតែនិយាយអំពីទរណកម្មដែលអ្នកគ្រូនឹងបានធ្វើទៅកាន់កូនសិស្សខូចខូចហ្នឹងក៏អ្នកគ្រូនឹងបានដើរមកដល់កន្លែងនឹងលមុំក៏ធ្វើឲ្យ Malthida នឹងស្លេកមុខអីប៉ុន្តែអ្នកគ្រូមិនបានមកចាប់ Malthida នោះទេគាត់ក៏បានទៅចាប់ក្មេងស្រីម្នាក់ទៀតដែលតូចជាងគេណាហើយក៏បានយកកូនស្រីនឹងទៅសួរហើយសួរចុះសួរឡើងទៅក៏កូនស្រីនឹងសួរឌឺដងវិញណាចឹងក៏អ្នកគ្រូនឹងខឹងក៏ចាប់សក់ទីទុយរបស់ក្មេងស្រីម្នាក់ហ្នឹងហើយក៏បានក្រវាត់គេកវីគ្នាហើយក៏បានគប់គ្នាចេញទៅក្រៅទៅប៉ុន្តែមិនអីនោះទេក៏ក្មេងស្រីម្នាក់ហ្នឹងបានធ្លាក់ចូលទៅក្រោមអស់នៅដីហើយបានចាប់ផ្កាបានមួយបាច់យកមកទុកឲ្យអ្នកគ្រូគេទៀតផងហើយហ្នឹងហើយបញ្ចប់ពីហ្នឹងទៅក៏ដល់ម៉ោងដែលកូនសិស្សទាំងអស់គ្នានឹងចូលរៀនហើយហើយគេក៏បានចូលទៅរៀននៅក្នុងថ្នាក់រៀនមួយដែលមានអ្នកគ្រូម្នាក់មានឈ្មោះថាអ្នកគ្រូហាន់នីដែលគាត់ហ្នឹងគឺជាអ្នកគ្រូចិត្តល្អនោះទេគឺចូលចិត្តយកចិត្តទុកដាក់ទៅលើក្មេងៗទាំងអស់ហ្នឹងខ្លាំងណាស់ហើយនៅពេលដែលចូលទៅដល់ហ្នឹងគាត់ក៏បានហៅម៉ាល់ធីដាទៅណែនាំខ្លួនទៅបន្ទាប់មកទៀតក៏បានឲ្យកូនសិស្សចូលអង្គុយហើយក៏បានសួរកូនសិស្សអំពីមេរៀនហ្នឹងណាថា2 * 2 ស្មើប៉ុន្មាន 3 * 3 ស្មើប៉ុន្មានអីចឹងណាហើយចុងក្រោយគាត់ក៏បានសួរលេខធំមួយគាត់គ្រាន់តែសួរលេខនោះទេប៉ុន្តែម៉ាល់ធីដាក៏បានឆ្លើយយ៉ាងលឿនថាវាចេញលទ្ធផលប៉ុន្មានចឹងណាដែលគ្រូគ្នាគ្មានអណាចេះឆ្លើយនោះទេហើយអ្នកគ្រូឃើញចឹងក៏ភ័យបាល់ក៏បានយកកដាស់របស់គាត់មកគិតគូលេខនឹងទៅក៏ឃើញថាម៉ាល់ធីដានិយាយត្រូវចឹងហើយគាត់ក៏មានអារម្មណ៍ថាស្ញោចសារកូនស្រីនឹងខ្លាំងមែនតើអញ្ចឹងភ្លាមភ្លាមគាត់ក៏បានដាក់ការងារឲ្យកូនសិស្សទាំងអស់នឹងធ្វើទៅហើយគាត់ក៏បានចាក់ចែងពីកន្លែងនឹងទៅជួបជាមួយនឹងអ្នកគ្រូនាយកានឹងគេក៏បានប្រាប់គាត់ថាមានក្មេងស្រីម្នាក់ដែលជើបតែមកថ្មីនឹងគេមានបញ្ញាខ្លាំងខាងគណិតវិទ្យាអញ្ចឹងចឹងហើយគួរតែដូរគេចូលទៅក្នុងឋានៈធំជាងនឹងដើម្បីឲ្យសមនឹងកម្រិតរបស់គេប៉ុន្តែអ្នកគ្រូនឹងមិនបានខ្វល់នោះទេក៏បានចោទថាអ្នកគ្រូនឹងមិនអាចបង្រៀនក្មេងនឹងបានចឹងហើយក៏បានដេញគាត់ចេញទៅវិញទៅហើយអ្នកគ្រូក៏បានចាក់ចែងពីកន្លែងនឹងហើយក៏បានទៅប្រាប់ឲ្យកូនកូនរបស់គាត់ទៅផ្ទះទៅប៉ុន្តែមុននឹងទៅផ្ទះនឹងគាត់ក៏បានយកការងារពួកឋានៈទី6យកទៅឲ្យម៉ាធីដាទុកឲ្យគេធ្វើនៅផ្ទះធ្វើជា homework របស់គេណាហើយម៉ាធីដានៅពេលដែលចូលទៅដល់ក្នុងផ្ទះនឹងក៏បានយករឿងនឹងទៅប្រាប់ម៉ែថាអ្នកគ្រូឲ្យលំហាត់ឋានៈទី6មកឲ្យគេធ្វើប៉ុន្តែម្ដាយមិនបានខ្វល់ពីកូននោះទេក៏កូនបានទៅធ្វើការងាររបស់គេនឹងទៅហើយនឹងឯងល្ងាចបន្តិចទៅក៏គ្រូសាមួយនឹងគេបានចាក់ទូទោសអីមើលជុំវិញនឹងអាញ៉ៃញ៉ៃអីហើយអ្នកគ្រូដោយសារតែគាត់បារម្ភអំពីម៉ាធីដាគាត់ក៏បានមកគូសទ្វារផ្ទះនឹងហើយពេលនឹងដែរលោក Harry ក៏បានទៅបើកទ្វារទៅក៏ឃើញអ្នកគ្រូក៏បាននិយាយសុំចូលទៅជួបជាមួយនឹងម៉ាធីដាអញ្ចឹងក៏លោកពូនឹងអត់ព្រមនោះទេជាងអ្នកគ្រូក៏បាននិយ
យថាឲ្យពូនឹងមិនសមជាឪពុកម្ដាយនោះទេដែលមិនបារម្ភពីកូនអញ្ចឹងណាចឹងហើយក៏បានអនុញ្ញាតឲ្យអ្នកគ្រូចូលទៅជួបជុំនឹងម៉ាធីដានឹងទៅហើយចូលទៅដល់ក៏គាត់បានប្រាប់ថាម៉ាធីដាកម្រិតមេរៀនគណិតវិទ្យារបស់គេនឹងគឺកម្រិតពួក college ចង់និយាយថាអ្នករៀនឆ្នាំទី2អីបានមានសមត្ថភាពដូចជាម៉ាធីដាអញ្ចឹងហើយគាត់ក៏មកសុំឲ្យឪពុកម្ដាយនឹងខ្វាយខ្វល់ពីកូនយកកូនទៅរៀននៅ college អីអញ្ចឹងណាប៉ុន្តែឪពុកម្ដាយនឹងមិនបានខ្វល់នោះទេក៏បាននិយាយឌឺដងទៅកាន់អ្នកគ្រូនឹងថាអ្នកគ្រូឯងខំរៀនដល់ college ប៉ុន្តែចុងក្រោយមកធ្វើរៀនកូនសិស្ស ABC ណានោះឆ្កួយអញ្ចឹងអញ្ចឹងឬអត់ឲ្យតម្លៃការសិក្សានោះទេថែមទាំងបានមើលងាយទៀតផងហើយអ្នកគ្រូនឹងក៏មិនចង់ឲ្យញ៉ៃញ៉ៃក៏បានសុំឪពុកម្ដាយនឹងចាក់ចែងពីកន្លែងនឹងទៅប៉ុន្តែមុននឹងចាក់ចែងនឹងគាត់បានឆ្លៀតទុកសិភៅមួយលាក់យកឲ្យម៉ាធីដាទុកឲ្យគេទៅសិក្សាទៀតផងហើយបន្ទាប់ពីទុកហើយគាត់ក៏បានចាក់ចែងទៅផ្ទះរបស់គាត់បាត់ទៅហើយហ្នឹងហើយស្អីឡើងក៏បានមកដល់ក៏កូនសិស្សទាំងអស់ហ្នឹងបានចូលទៅរៀនធម្មតាប៉ុន្តែអ្នកគ្រូនាយិកាហ្នឹងក៏បានហៅកូនសិស្សទាំងអស់ដើម្បីទៅកាត់តោព្រោះឲ្យមានកូនសិស្សម្នាក់បានលួចនំខេករបស់គាត់យកទៅញ៉ាំអញ្ចឹងណាអញ្ចឹងហើយគាត់ក៏បានហៅកូនសិស្សម៉ាប់ម្នាក់ដែលទំនងតែជាអ្នកចូលចិត្តញ៉ាំហ្នឹងយកទៅសួរចម្លើយប៉ុន្តែគេថាគេមិនចាំថាគេបានញ៉ាំបានអីអត់នោះទេប៉ុន្តែអ្នកគ្រូក៏នៅតែចោទប្រកាន់គេនោះដែរអញ្ចឹងហើយក៏បានពីនៃគេតម្រូវឲ្យគេត្រូវតែញ៉ាំនំខេកអញ្ចឹងភ្លាមៗគាត់ក៏បានឲ្យអាកូនសិស្សម៉ាប់ម្នាក់ហ្នឹងអង្គុយញ៉ាំនំខេកមួយដុំហ្នឹងទៅហើយគេក៏បានញ៉ាំអស់ដោយឆ្ងាញ់ហើយអ្នកគ្រូហ្នឹងក៏បានពីនៃគេបន្តទៀតក៏បានយកនំខេកមួយដុំយ៉ាងធំយកមកឲ្យគេញ៉ាំឲ្យអស់ថាបើសិនជាញ៉ាំមិនអស់នោះទេគេប្រកាសជានៅនឹងរហូតហើយអញ្ចឹងសិស្សម៉ាប់ម្នាក់ហ្នឹងក៏មានជំរឿសក៏បានអង្គុយញ៉ាំអានំខេកហ្នឹងទាំងវេទនាទៅញ៉ាំរហូតតលតែបានចិត្តពាក់កណ្ដាលអីហើយក៏វាញ៉ាំលេងចង់ចូលណាឯពេលហ្នឹងដែរម៉ាធីដាដោយសារតែចង់ជួយលើកទឹកចិត្តមិត្តភ័ក្ដិរបស់ខ្លួនអញ្ចឹងហើយគេក៏បានងើបហូស្រែកឲ្យសិស្សម៉ាប់ម្នាក់ហ្នឹងមានកម្លាំងចិត្តណាហើយកូនសិស្សដទៃទៀតហ្នឹងក៏ធ្វើតាមម៉ាធីដាដែរហើយក៏បាននាំគ្នាទះដៃហូឲ្យកូនសិស្សហ្នឹងទៅក៏អាម៉ាប់ម្នាក់ហ្នឹងវាសប្បាយចិត្តក៏វាបានតែញ៉ាំអានំខេកហ្នឹងនឹងអស់លេងតែម្ដងហើយអ្នកគ្រូឃើញវាញ៉ាំអស់សប្បាយចិត្តខ្លាំងពេកហ្នឹងក៏បានខឹងក៏បានយកថាសដាក់ក្បាលវាមួយថាសហ្នឹងឲ្យបែកបាត់ទៅហើយបន្តមកទៀតក៏ដល់ម៉ោងដែលកូនសិស្សទៅផ្ទះហើយអញ្ចឹងគាត់ក៏បានឲ្យកូនសិស្សហ្នឹងចាក់ចេញទៅផ្ទះទៅប៉ុន្តែនៅក្នុងពេលហ្នឹងគឺយកបាត់ទៅហើយដោយសារតែអ្នកគ្រូរវល់ពីនៃកូនសិស្សឲ្យញ៉ាំនំខេកហ្នឹងយូរពេកណាអញ្ចឹងក៏ម៉ាធីដាហ្នឹងបានទៅដល់ផ្ទះនឹងយកឲ្យហើយនៅពេលដែលគេដើរតាមផ្លូវហ្នឹងក៏បានឃើញឡានប៉ូលីសកំពុងតែតាមដានផ្ទះរបស់គេក៏បានយករឿងហ្នឹងទៅប្រាប់ឪពុកម្ដាយរបស់គេប៉ុន្តែឪពុកម្ដាយហ្នឹងអត់ជឿនោះទេថាប៉ូលីសស្អីមនុស្សធម្មតាធំអីអញ្ចឹងណាអញ្ចឹងក៏ម៉ាធីដាមិនបានខ្វល់នោះដែរក៏បានទៅគេក្នុងបន្ទប់របស់គេបាត់ទៅហើយស្អីឡើងក៏បានមកដល់ក៏ម៉ាធីដាជាមួយនឹងមួតភ័ក្ររបស់គេបានដើរលេងក្នុងព្រៃទៅចាប់សត្វចាប់អីអញ្ចឹងណាហើយគេក៏បានចាប់អាសត្វមួយដែលគេឲ្យឈ្មោះថា Newt ដែលវាមើលទៅដូចជាបកួយទឹកដូចអីអញ្ចឹងណាអញ្ចឹងហើយគេក៏បានយកសត្វមួយហ្នឹងដាក់នៅក្នុងកែវទៅហើយនៅពេលដែលគេចូលរៀនវិញនៅក្នុងថ្ងៃហ្នឹងស្រាប់តែអ្នកគ្រូនីយការនឹងបានហៅគេទៅពិន័យហើយក៏បានចាប់ម៉ាធីដាហ្នឹងយកទៅឃុំនៅក្នុងបន្ទប់ទរណកម្មរបស់គាត់នឹងបាត់ទៅហើយបន្តមកទៀតគាត់ក៏បានមកចូលបង្រៀនជំនួសអ្នកគ្រូហានីនៅក្នុងបន្ទប់បង្រៀនរបស់គាត់ហ្នឹងហើយភ្លាមភ្លាមដែរក៏កូនសិស្សបានត្រៀមចំឲ្យបានរៀបចំទឹកអីចឹងណាក៏ឡាវេនដឺបានយកអាបកួយទឹកហ្នឹងទៅដាក់នៅក្នុងទឹកដើម្បីឲ្យអ្នកគ្រូនឹងផឹកណាហើយអ្នកគ្រូនឹងអាចបានដឹងនោះទេហើយពេលហ្នឹងដែរអ្នកគ្រូក៏បានចូលទៅបង្រៀនកូនសិស្សទៅសម្លុតកូនក្មេងគ្នានឹងភ័យចង់លេចនោមអស់ហើយហើយអ្នកគ្រូហានីក៏ឃើញឱកាសល្អក៏បានចាក់ចេញពីបន្ទប់ហ្នឹងហើយក៏បានទៅដោះលែងម៉ាធីដាឲ្យចេញពីបន្ទប់សម្ងាត់ហ្នឹងទៅហើយក៏បានឲ្យគេមកចូលរៀននៅកន្លែងហ្នឹងវិញហើយអ្នកគ្រូម៉ាប់បន្ទាប់ពីស្អកកហើយគាត់ក៏បានទៅយកទឹកហ្នឹងមកផឹកទៅហើយនៅពេលដែលគាត់ផឹកទឹកហ្នឹងក៏ក្មេងៗនាំគ្នាសើចដោយសារតែគាត់អត់ដឹងថានៅក្នុងកែវទឹករបស់គាត់មានអាសត្វបកួយទឹកហ្នឹងនោះទេហើយហ្នឹងហើយនៅពេលដែលក្មេងសើចចុះសើចឡើងទៅគាត់ក៏បានចាប់អារម្មណ៍ក៏បានក្លែងទៅមើលកែវទៅក៏បានឃើញបកួយទឹកហ្នឹងគុំមានអារម្មណ៍ថាភ័យភ្ញាក់ផ្អើលអីចឹងហើយក៏បានចោទប្រកាន់ថាម៉ាធីដាជាអ្នកធ្វើរឿងហ្នឹងប៉ុន្តែម៉ាធីដាថាមិនមែនគេនោះទេប៉ុន្តែអ្នកគ្រូនៅតែចោទប្រកាន់គេចឹងហើយក៏បានធ្វើឲ្យម៉ាធីដាខឹងគេក៏បានសម្លឹងទៅកែវទឹកហ្នឹងទៅក៏បានធ្វើឲ្យវាក៏ពុបហើយក៏អាសត្វមួយហ្នឹងលោតទៅទុំលើអ្នកគ្រូអ្នកគ្រូក៏ភ័យខ្លាំងមែនទែនក៏រត់ប្រកាច់ប្រកិនពេញហ្នឹងអស់ហើយហើយចុងក្រោយគាត់ក៏បានគប់សត្វនឹងចេញពីខ្លួនគាត់បានសម្រេចទៅហើយគាត់ក៏បានដកដើរតម្រង់ទៅរកម៉ាធីដាចោទប្រកាន់ថាម៉ាធីដាបានធ្វើរឿងហ្នឹងទីរីប៉ុន្តែដោយសារតែបានអ្នកគ្រូហានីជួយក៏គាត់បានដោះលែងម៉ាធីដានៅក្នុងពេលហ្នឹងទៅពីបញ្ចប់ពេលហ្នឹងក៏អ្នកគ្រូឲ្យកូនសិស្សចេញអស់ទៅប៉ុន្តែម៉ាធីដាក៏បាននៅនិយាយជាមួយនឹងអ្នកគ្រូប្រាប់អ្នកគ្រូហានីថាគឺជាគេហ្នឹងហើយដែលបានធ្វើឲ្យកែវទឹកនឹងកពប់អូប៉ុន្តែអ្នកគ្រូអត់ជឿគេនោះទេចឹងហើយគេក៏បានចាក់ទឹកចូលក្នុងកែវហើយក៏បានពិសោធន៍ឲ្យអ្នកគ្រូនឹងមើលទៅក៏ឃើញថាអត់មានអត្ថប្រយោជន៍អីផងមិនដឹងថាហេតុអ្វីនោះទេចឹងហើយគេក៏ចាប់ដើមរៀងអន់ចិត្តប៉ុន្តែអ្នកគ្រូក៏បាននិយាយលួងលោមគេថារឿងខ្លះពេលខ្លះយើងចង់ឲ្យគេឃើញវាបែរជាអត់ឃើញប៉ុន្តែពេលខ្លះយើងមិនចង់ឲ្យគេឃើញបែរជាវាចេញមកវិញចឹងណាចឹងអ្នកគ្រូក៏បានលួងគេហើយក៏បាននាំគេទៅលេងផ្ទះរបស់គាត់Choose who I want to be. Idol. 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 I'm confident. ហ
ើយនៅតាមផ្លូវហ្នឹងគាត់ក៏បាននិយាយរឿងនិទានជីវិតរបស់គាត់ថាគាត់ធ្លាប់មានឪពុកម្នាក់ហើយហ្នឹងឯងឪពុករបស់គាត់ហ្នឹងក៏ត្រូវបានស្លាប់ដោយមិនមានមូលហេតុច្បាស់លាស់ហើយគាត់ក៏បានទៅនៅជាមួយនឹងអ្នកមីងរបស់គាត់ដែលមានឈ្មោះថា Trunchbull ដែលត្រូវជាអ្នកគ្រូម៉ាប់នៅក្នុងសាលាហ្នឹងឯងហើយហ្នឹងឯងអ្នកគ្រូ Trunchbull ហ្នឹងក៏បានគំរាមកំហែងទៅកាន់ Honey ហើយថែមទាំងបានបណ្ដេញគេចេញពីផ្ទះហើយ Honey ហ្នឹងក៏បានទៅរស់នៅក្នុងផ្ទះតូចមួយដែលជាផ្ទះដែលគាត់បាននាំមាធីតាទៅមើលនឹងឯងហើយហ្នឹងឯងបន្ទាប់ពីនិយាយពីប្រវត្តិដ៏កំសត់របស់គាត់ហើយក៏គាត់បាននាំមាធីតាចូលក្នុងផ្ទះរបស់គាត់ហើយក៏បានញ៉ាំកាហ្វេញ៉ាំទឹកដោះគោជុំគ្នាទៅហើយបន្ទាប់មកទៀតគេក៏បានឆ្ងល់ពីអ្នកស្រី Trunchbull ហ្នឹងក៏អ្នកគ្រូនឹងបាននាំមាធីតាទៅមើលផ្ទះរបស់ Trunchbull ដែលត្រូវជាផ្ទះរបស់គាត់នឹងឯងហើយចូលទៅដល់ទៅក៏ឃើញថាអ្នកគ្រូ Trunchbull កំពុងតែរៀបចំឲ្យបានដើម្បីចាក់ចេញទៅដំណើរកំសាន្តរបស់គាត់ហើយប៉ុន្តែអ្វីមួយដែលគួរឲ្យចាប់អារម្មណ៍គឺអ្នកគ្រូម្នាក់នឹងខ្លាចឆ្មាហើយនឹងស្អប់ឆ្មាខ្លាំងណាស់គឺឆ្មាដេញគាត់ក៏គាត់ដេញឆ្មាវិញហើយនឹងទាត់ឆ្មានឹងហោះនឹងស្ទួយបារីហើយបន្ទាប់មកទៀតគាត់ក៏បានបើកឡានរបស់គាត់ចាក់ចេញពីផ្ទះនឹងទៅក៏មាល់ធីតាជាមួយនឹងអ្នកគ្រូបាននាំគ្នាចូលទៅក្នុងផ្ទះនឹងហើយក៏បានទៅដើរមើលអីនៅក្នុងនឹងណាប៉ុន្តែពេលនឹងដែរអ្នកគ្រូ Trunchbull នឹងក៏បានបើកឡានចូលឡើងចុះឡើងទៅក៏បានខូចអញ្ចឹងគាត់ក៏បានលើកឡាននឹងបងវល់ក្បាលវាត្រឡប់ថយក្រោយហើយបន្ទាប់មកទៀតគាត់ក៏បានរុញឡាននឹងដើម្បីទៅផ្ទះរបស់គាត់វិញហើយអ្នកទាំងពីរអ្នកនោះក៏បានឡើងទៅមើលលើផ្ទះដើម្បីទៅមើលតុក្កតារបស់អ្នកគ្រូនៅពីក្មេងនឹងហើយកំពុងតែមើលចុះឡើងចុះឡើងទៅស្រាប់តែអ្នកគ្រូ Trunchbull នឹងបានចូលមកដល់ហើយគាត់ក៏បានតេទៅកាន់លោក Harry ដើម្បីស្ដីឲ្យអំពីរឿងឡានខូចអីចឹងណាហើយពេលនឹងដែរគាត់ក៏បានចាប់អារម្មណ៍ទៅមើលសុកកាឡាមើលអីហ្នឹងក៏គាត់ឆ្ងល់ខ្លាំងមែនទែនក៏ចាប់ដាំសង្ស័យថាមានអ្នកណាចូលមកក្នុងផ្ទះរបស់គាត់ចឹងហើយគាត់ក៏បានដើររកទៅអញ្ចឹងអ្នកទាំងពីរនោះក៏បានចែកជើងគ្នារត់ពួនតាមកន្លែងរៀងៗខ្លួនណាហើយនៅកន្លែងរត់ពួនហ្នឹងមើលទៅដូចជាវេទនាខ្លាំងមែនទែនប៉ុន្តែយ៉ាងណាក៏ដោយក៏ចុងក្រោយក៏អ្នកគ្រូជាមួយនឹងកូនសិស្សរបស់គាត់ហ្នឹងបានរត់ចាក់ចេញពីអ្នកស្រី Trunchbull ហ្នឹងបានដោយសុវត្ថិភាពទាំងបថយបឋានហ្នឹងទៅហើយបន្ទាប់ពីហ្នឹងគេក៏បាននាំគ្នាត្រឡប់ទៅផ្ទះវិញរៀងៗខ្លួនទៅហើយនៅពេលដែលគេចូលទៅក្នុងផ្ទះហ្នឹងក៏ឃើញថាមានប៉ូលីស2នាក់បានស្នាក់នៅក្នុងផ្ទះរបស់គាត់ដោយសារតែម្ដាយរបស់គេបានអញ្ជើញទៅណាហើយពេលហ្នឹងដែរឪពុករបស់គេក៏បានមកដល់ក៏បានមករឿងប្រពន្ធដែលបានយកជន់ចម្លាយចូលមកក្នុងផ្ទះអីចឹងក៏ប្រពន្ធនឹងខឹងប្តីរត់ចេញពីប្តីទៅក៏ប្តីនឹងបានស្រែកចុះឡើងចុះឡើងទៅក៏ម៉ាធីដានឹងបានប្រាប់ឲ្យឪពុកស្រែកសម្លុតគេចឹងហើយក៏ឪពុកនឹងសម្លុតទៅកាន់កូនស្រីទៅកូនស្រីក៏ចង់ពិសោធន៍អំពីធម៌ពលរបស់ខ្លួនក៏បានប្រាថ្នាធម៌ពលចិត្តរបស់គេនឹងបញ្ជាទ្វារហើយក៏ឃើញថានៅពេលដែលគេខឹងត្រូវបានឪពុករបស់គេស្ដីឲ្យខ្លាំងនឹងគេក៏អាចបញ្ជាទ្វារនឹងបានចឹងហើយគេក៏ដឹងថាធម៌ពលរបស់គេអាចបានមកពីណាហើយចឹងគេក៏បានទៅពិសោធន៍ទៅដែលគេពិសោធន៍ដោយការស្រមើស្រមៃអំពីពាក្យអាក្រក់ៗដែលឪពុករបស់គេបានស្ដីឲ្យគេនឹងចឹងហើយក៏បានធ្វើឲ្យគេមានធម៌ពលខ្លាំងអាចបញ្ជាភ្លើងឲ្យវាបើកខ្លួនឯងបានអាចបញ្ជាគ្រប់យ៉ាងនៅជុំវិញនឹងឲ្យហោះមកនិយាយរួមទៅគេចង់បញ្ជាអីក៏បានដែរចង់បញ្ជាបៀឲ្យបៀហោះក៏បានចង់ចាក់ភ្លេងក៏ភ្លេងបានចង់ធ្វើអីក៏បានដែរតាមចិត្តគេចង់ហ្មងណាហើយហ្នឹងហើយបន្ទាប់ពីដឹងថាខ្លួនឯងមានធម៌ពលហើយគេក៏បានកលិចទៅក្រៅទៅក៏បានឃើញប៉ូលីសទាំងពីរអ្នកហ្នឹងកំពុងតែចូលទៅលួចស៊ើបអំពីករណីរបស់ពួកគេណាចឹងហើយគេក៏បានទៅចាត់ការប៉ូលីសពីរអ្នកហ្នឹងធ្វើឲ្យប៉ូលីសពីរអ្នកហ្នឹងភ័យក៏ដូចជាធ្វើឲ្យឡានរបស់ប៉ូលីសនឹងវាធ្វើដំណើរខ្លួនឯងចឹងណាចឹងហើយក៏ប៉ូលីសឡើងតែចាប់អារម្មណ៍លឿងឡានហ្នឹងទៅក៏ធ្វើឲ្យម៉ាធីដាបានទៅលួចអាកាសែតវីដេអូដែលប៉ូលីសទាំងអស់នឹងថតទុកអំពីអើគេហ្នឹងយកមកទុកដើម្បីបំបត្តិផោះតាំងជួយអើគេទៅហើយប៉ូលីសហ្នឹងក៏បានទៅធ្វើការបោះគាត់វិញទៅហើយហ្នឹងហើយបញ្ចប់ពីហ្នឹងទៅគេក៏បានចូលទៅផ្ទះរបស់គេទៅក៏ត្រូវបានបងប្រុសរបស់គេសម្លុតយកការ៉ុតគប់គេគេក៏បានបញ្ជាការ៉ុតហ្នឹងឲ្យចូលទៅក្នុងមាត់បងប្រុសរបស់គេវិញទៅបន្ទាប់មកទៀតគេក៏បាននឹកឃើញទៅដល់ Miss Trunchbull ហ្នឹងចឹងហើយគេក៏បានទៅដល់ផ្ទះហ្នឹងទៅក៏បានឡើងទៅលើដំបូលមួយហើយក៏បានទៅលួចតុក្កតារបស់អ្នកគ្រូហ្នឹងយកទៅឲ្យអ្នកគ្រូវិញបន្ទាប់ពីលួចតុក្កតាហើយគេក៏បានទៅលួចសូកូឡារបស់អ្នកគ្រូហ្នឹងអស់ពី3ដើម្បីទុកមកញ៉ាំក៏ដូចជាទុកទៅផ្ញើអ្នកគ្រូរបស់គេហើយបន្ទាប់មកទៀតគេក៏ចង់ធ្វើបាបអ្នកគ្រូហ្នឹងដោយបានកែម៉ោងកែអីឲ្យវាដើរខុសពេលឲ្យម៉ោងនឹងរោលក៏ដូចជាទាញក៏អីធ្វើឲ្យអ្នកគ្រូនឹងអុកគូតឬក៏ធ្វើឲ្យភ្លើងនឹងវាដាច់វិញ្ញាអីហ្នឹងគឺខ្លាំងខ្លាំងមែនទែនហើយបន្ទាប់មកទៀតគេក៏បានបញ្ជារូបថតរបស់អ្នកគ្រូឲ្យរត់ចូលទៅក្នុងភ្លើងឲ្យឆេះបាត់ទៅបន្ទាប់មកទៀតក៏បានយករូបថតពុករបស់អ្នកគ្រូ Honey យកមកដាក់តាំងនៅកន្លែងនឹងវិញដែលធ្វើឲ្យអ្នកគ្រូនឹងភ័យខ្លាំងមែនទែនអញ្ចឹងហើយក៏បានរត់ចេញពីផ្ទះរបស់គាត់ចូលក្នុងឡានដើម្បីចាក់ចេញពីកន្លែងហ្នឹងប៉ុន្តែនៅពេលដែលគាត់ចូលទៅក្នុងឡានហ្នឹងក៏អាខ្សែពកហមរបស់ម៉ាធីដាហ្នឹងបានហោះចូលទៅឡានរបស់គាត់គាត់ក៏បានចាប់ខ្សែនឹងបានក៏ដឹងថាមានកូនសិស្សរបស់គាត់បានលួចចូលនៅក្នុងផ្ទះរបស់គាត់ហើយដែលអញ្ចឹងហើយស្អីឡានក៏បានមកដល់ហ្នឹងក៏ម៉ាធីដាបានយកតុក្កតាជាមួយនឹងសូកូឡេតយកទៅឲ្យអ្នកគ្រូរបស់គេទៅបន្ទាប់មកទៀតក៏ Miss Trunchbull ហ្នឹងបានទៅហៅកូនកូនសិស្សទាំងអស់ដើម្បីទៅសួរចម្លើយអំពីអ្នកដែលបានចូលទៅក្នុងផ្ទះរបស់គាត់ណាហើយពីនោះដែរគាត់ក៏បានចោទប្រកាន់ថាម៉ាធីដាបានធ្វើអីអញ្ញាញ៉ៃគាត់ក៏បានទៅចាប់កម៉ាធីដាហ្នឹងទៅក៏ម៉ាធីដាខឹងគេក៏បានបញ្ជាដីសនៅពីក្រោយខ្នងអ្នកគ្រូ Trunchbull ហ្នឹងឲ្យវាទៅសេនៅលើនឹងថាគេគឺជាឪពុករបស់អ្នកគ្រូ Honey ហើយកូនសិស្សទាំងអស់ហ្នឹងក៏បានអានតាមអ្វីដែលដីសនឹងកសែណាក៏បានធ្វើឲ្យអ្នកគ្រូម៉ាប់ហ្នឹងភ័យខ្លាំងមែនទែនហើយ
ើយកុមារធីតាបានបញ្ជាអសរនឹងឲ្យយសេថាឲ្យចាក់ចេញពីជីវិតហានីកូនស្រីរបស់គាត់នឹងទៅហើយចាក់ចេញពីផ្ទះរបស់កូនស្រីរបស់គាត់ចេញវិញហើយបន្តមកទៀតក៏គេបានបញ្ជាអាដីសក៏ដូចជាអាប្រដាប់លុបដីសនឹងយកមកវាយអ្នកគ្រូ Transball នឹងធ្វើឲ្យគាត់នឹងផ្សែងហុយពេញខ្លួនហើយក៏បានដួលសន្លប់បាត់ទៅប៉ុន្តែនៅពេលដែលគាត់ដឹងខ្លួនឡើងវិញនឹងគាត់ក៏បានទៅចាប់ក្មេងប្រុសម្នាក់ដែលបានឈរសម្លឹងមើលគាត់នឹងហើយក៏បានគប់គេចេញទៅតាមបង្អួចហើយពេលនោះដែរមាធីតាក៏បានប្រើកម្លាំងចិត្តរបស់គេទៅបញ្ជាក្មេងប្រុសម្នាក់នឹងឲ្យត្រឡប់មកវិញហើយក៏បានមកបុកអ្នកស្រី Transball នឹងឲ្យគាត់ប៉ើងទៅទៅលើភូគោលទៅហើយភូគោលនឹងក៏បានវល់ខ្ញាល់រហូតធ្វើឲ្យអ្នកគ្រូនឹងវល់មុខនឹងខ្ញាល់ហើយក៏បានធ្លាក់ចេញពីភូគោលនឹងទៅហើយក៏បានដើរធីងធូងជុំវិញនឹងហើយហើយគាត់ក៏បានទៅរត់វាយ Lavender ក៏មាធីតាបានលើក Lavender ឡើងទៅលើទៅក៏អ្នកគ្រូនឹងបានបុកទ្វារបុកប្អួចដួលផ្កាប់មុខនៅកន្លែងនឹងបាត់ទៅហើយបន្តមកទៀតក៏កូនសិស្សទាំងអស់ខឹងអ្នកគ្រូនឹងក៏បាននាំគ្នាទៅយកសូកូឡាយកផ្លែឈើយកអីនឹងមកដេញគប់អ្នកគ្រូហើយអ្នកគ្រូនឹងក៏ឈឺចាប់ខ្លាំងមែនទែនក៏ដូចជាខ្មាស់កូនសិស្សផងនឹងក៏បានរត់ចេញពីកន្លែងនឹងហើយក៏បានបើកឡានរបស់គាត់ចាក់ចេញពីសាលានឹងទៅណាទៅណីបាត់សមោសូនឈឹងប្រោយគឺចាប់ពីតាំងពីថ្ងៃនោះមកគាត់បានបោះបង់ផ្ទះក៏ដូចជាបោះបង់សាលានឹងចោលលែងត្រឡប់មកវិញហើយមិនដឹងថាគាត់ទៅណាទៅណីនោះទេហើយបញ្ចប់ពីនឹងទៅក៏អ្នកគ្រូហានីបានទៅនៅផ្ទះឪពុករបស់គាត់វិញហើយក៏គាត់តែងតែអង្គុយលេងជាមួយនឹងម៉ាធីដាកូនសិស្សរបស់គាត់ហ្នឹងណាហើយនៅក្នុងថ្ងៃមួយស្រាប់តែឪពុកម្ដាយរបស់ម៉ាធីដាហ្នឹងដោយសារតែមានបញ្ហាអារឿងមុខរបររបស់គាត់ហ្នឹងគាត់ក៏ត្រូវប្រទះអញ្ចឹងហើយគាត់ក៏បានបើកឡានមកផ្ទះអ្នកគ្រូហើយក៏បានមកចាប់ម៉ាធីដាដើម្បីទៅចាក់ចែងទៅជាមួយគាត់ណាប៉ុន្តែពេលហ្នឹងដែរម៉ាធីដាក៏បានប្រាប់ឪពុកម្ដាយថាគេអត់ចង់ទៅនោះទេគេស្រឡាញ់អ្នកគ្រូរបស់គេគេស្រឡាញ់សាលារបស់គេគេស្រឡាញ់ជីវិតនៅទីហ្នឹងណាអញ្ចឹងក៏បានសុំឲ្យឪពុកម្ដាយហ្នឹងឲ្យផ្ដល់ខ្លួនឲ្យអ្នកគ្រូហានីចិញ្ចឹមគេទៅហើយមិនត្រឹមតែមនុស្សនោះទេគេថែមទាំងបានរៀបអាឯកសារសម្រាប់ផ្ទេរកូនចិញ្ចឹមហ្នឹងយកមកឲ្យឪពុករបស់គេសញ្ញាទៀតអញ្ចឹងហើយម្ដាយឪពុករបស់គេហ្នឹងក៏ព្រមសញ្ញាឲ្យកូននៅជាមួយនឹងអ្នកគ្រូម៉ាល់ធីដាហ្នឹងទៅហើយបន្ទាប់ពីសញ្ញាហើយឪពុកម្ដាយហ្នឹងក៏បានចាក់ចែងពីកូនទាំងមិនមានអ្វីបន្តិចនោះទេហើយម៉ាល់ធីដាហ្នឹងក៏សប្បាយចិត្តក៏បានទៅអោបអ្នកគ្រូហើយក៏បានទៅរស់នៅស្នាក់នៅជាមួយនឹងអ្នកគ្រូទៅហើយចាប់ពីថ្ងៃហ្នឹងទៅម៉ាល់ធីដាជាមួយនឹងអ្នកគ្រូក៏បានរស់នៅជុំគ្នានៅក្នុងផ្ទះហ្នឹងយ៉ាងមានសេចក្តីសុខរហូតទៅហើយសាច់រឿងមួយហ្នឹងក៏ត្រូវបានបញ្ចប់ដោយទស្សនភាពរបស់អ្នកគ្រូជាមួយនឹងកូនសិស្សទាំងពីរអ្នកនឹងឯងអញ្ចឹងហ្នឹងអ្នកនរនេះសាច់រឿងហ្នឹងវាមានតែប៉ុណ្ណឹងនោះទេនិយាយរួមទៅវាគ្រាន់តែជាសាច់រឿងអភិនិហាមួយដែលនិយាយអំពីក្មេងស្រីដែលមានកម្លាំងចិត្តណាតាំងពីតូចមកត្រូវឪពុកម្ដាយមិនដែលបានផ្ដល់ឲ្យក្តីស្រឡាញ់ទៅកាន់គេនោះទេប៉ុន្តែចុងក្រោយគេក៏បានទទួលគ្រួសារមួយយ៉ាងកក់ក្ដៅជាមួយនឹងអ្នកគ្រូរបស់គេដែលត្រូវជាក្មេងកំព្រាណានេះវិញអញ្ចឹងហ្នឹងឯងអ្នកនរសង្ឃឹមតែអ្នកនរនេះចូលចិត្តមើលរឿងនឹងចោះហើយបើសិនជាចូលចិត្តជួយ Like Subscribe Share វីដេអូនឹងទៅកាន់អ្នកផ្សេងផងដើម្បីឲ្យគេបានមើលដែរហើយអរគុណច្រើនដែលបានតាមដានមកកាន់វីដេអូមួយនេះរហូតដល់ចប់សុខសប្បាយទាំងអស់គ្នាជម្រាបលា Bye bye